បាទសូមជម្រាបសួរខ្ញុំបាទឈ្មោះជ័យវុធីជាស្ថាបនិកក្រុមហ៊ុនវាយតម្លៃអចលនវត្ថុ Inva ដែលជាក្រុមហ៊ុនមួយមានការទទួលស្គាល់ទាំងក្នុងស្រុកនិងក្រៅស្រុកទៅលើជំនាញនៃការវាយតម្លៃនិងបច្ចេកវិទ្យាអចលនវត្ថុសម្រាប់ក្រុមហ៊ុន Inva ផ្ទាល់គឺយើងមានទស្សនវិស័យក្នុងការចូលរួមមួយសង្គមជាចាំបាច់ដោយសារយើងចង់សងត្រឡប់ទៅក្នុងសង្គមយើងនេះវិញហើយមួយផ្នែកទៀតគឺចង់ឲ្យក្រុមការងារទាំងអស់គាត់ចូលរួមមួយសង្គមដើម្បីមានការសាមគ្គីភាពគ្នាបច្ចុប្បន្នក្រុមហ៊ុន Inva បានចូលរួមចំណែកក្នុងការជួយដល់សង្គមគឺយើងផ្ដល់ឱកាសឲ្យបងប្អូននិស្សិតចូលរួមជាមួយនឹងក្រុមហ៊ុន Inva ដើម្បីវឹកហាត់ជំនាញទៅលើការវាយតម្លៃទិញលក់បាទនិងមួយផ្នែកទៀតយើងបានផ្ដល់ឱកាសឲ្យគាត់ក្នុងការធ្វើការដកជាមួយ Inva ផងដែរបាទហើយមួយផ្នែកទៀតដែរដែលយើងបានចូលរួមចំណែកនោះគឺយើងបានធ្វើការផ្សព្វផ្សាយក៏ដូចជាការចែករំលែកជំនាញរបស់យើងសម្រាប់បងប្អូនឬក៏មហាជនទូទៅនៅតាមបណ្ដាខេត្តនានាពាក់ព័ន្ធនឹងជំនាញទៅលើការវាយតម្លៃទិញលក់ក៏ដូចជាជំនាញផ្លូវច្បាប់ដែលយើងបានធ្វើកន្លងមកហើយយើងក៏មានការចូលរួមចំណែកតិចតួចជាមួយនឹងខាងសង្គមដូចគ្នាដែរគឺទៅលើមន្ទីរពេទ្យកន្ទៈបាទៅលើការបរិច្ចាគសម្រាប់ទស្សនវិស័យនិងគោលដៅធំសម្រាប់ខ្ញុំទៅថ្ងៃអនាគតសម្រាប់ប្រាក់ចំណូលប្រាក់ចំណេញពីក្រុមហ៊ុនផ្ទាល់ខ្ញុំនឹងធ្វើការបែងចែកមួយផ្នែកទៅសម្រាប់សង្គមតែក្នុងនោះមានដូចជាក្មេងហើយនឹងការអប់រំនិងមួយផ្នែកមួយទៀតនោះគឺជួយទៅដល់ចាស់ជរានៅពេលអនាគតសូមលើកទឹកចិត្តដល់ម្ចាស់អាជីវកម្មទាំងអស់ចូលរួមជាមួយនឹងក្នុងសង្គមជាការបរិច្ចាគទៅលើចំណេះដឹងឬក៏ថវិកាក្នុងការចូលរួមចំណែកទោះបី 1% ក៏ដោយដើម្បីឲ្យបងប្អូនចំនួនក្រោយគាត់មានឱកាសក្នុងការទទួលបានចំណេះដឹងនិងជំនាញក្នុងការអភិវឌ្ឍប្រទេសជាតិយើងនៅពេលអនាគតជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់ ASEAN CSR Business Award ឆ្នាំ 2025 ដែលបានជ្រើសរើសខ្ញុំជាបេក្ខភាពក្នុងការទទួលពាននៅក្នុងឆ្នាំនេះហើយខ្ញុំនឹងបន្តការងារខ្ញុំបន្តទៀតដើម្បីអាចទទួលពាននៅក្នុងឆ្នាំបន្ទាប់សូមអរគុណ